rong tiang tu seni kecor, bayang waktu senang di luar di negara. Cepat, semua canggaran, bang cengai, pesan besar, kau tangai, mencoba mendong. Buk cepat, menang awal sah selari sepanjang pun, sendiri muis, sahaja tidak berbaik. Lepas, macam tu pun kami tiup je sastem. Kau mungkin dapat, kan tiup kamera bola di sini dan rasa jangan sah. Mungkin cinta dah kau bos mai. Smart
បើសំខាន់ក្នុងការវិលវិលឧបករណ៍របស់ខ្ញុំគឺស្មើជាមួយនឹងស្មើជាមួយនឹង50ហឺតអញ្ចឹងប្រើអូមេហ្គាស្មើជាមួយនឹងផៃគូជាមួយនឹងផៃគូអូពីគូជាមួយនឹងផៃគូព្រះកំគឺចំណាយ315ប្រចាំក្នុងវិទ្យានោះយើងទទួលបានតម្លៃរបស់ពលរដ្ឋស្មើជាមួយនឹង0.65 ដុល្លារ ព្រះអាកាសសំរបស់ខ្ញុំបានកំណត់ធ្វើ0.8ដោយខ្ញុំនឹងធ្វើការពិសោធន៍ឲ្យអង្គភាពជំនួសបានមើលទៅតទៅយើងសង្កេតឃើញថាឧបករណ៍របស់យើងពិតជាបានដល់ពលរដ្ឋសេនីដូចប្រមែនជាបន្តទៅទៀតនេះខ្ញុំសូមយកមូលម៉ាក់គាត់ដើម្បីឆ្លងឡងថាធម្មពលវត្តប្រើបានប្រមាណពលទីមួយឃើញថាដំណេកនៃប្រព័ន្ធខ្ញុំឃើញមានលេខលោតលេខ0.4 0.6 0.7ហើយតួលេខដែលលោតយូរជាងនេះគឺ0.7ពីព្រោះដោយសារតែការកណ្ដាលការកណ្ដាលនៅលើរូបមន្តរបស់ខ្ញុំគឺសូមឃើញ0.59ហើយការអនុវត្តផ្ទាល់របស់ខ្ញុំឃើញ0.7វ៉ាត់គឺដោយសារតែការពិសោធន៍និងការប្រើប្រាស់ដែកនៃវិការរបស់ខ្ញុំទូទៅជាការបលិបរបស់ខ្ញុំវាតែងតែមានការលម្អិតទៅលើទំហំខ្នាតផ្ទៃនៃការប្រវែងចំណាំសន្និដ្ឋានចំពោះការពិសោធន៍មុននៃអំបាញ់មិនបន្តិចវាអាចសន្និដ្ឋានបានថាការដាក់កំហល់វល់ការទៅលឿនវាធ្វើឲ្យដែលមកវាធ្វើឲ្យស្តុកខ្ញុំមានចំនួនកាន់តែធំហើយមួយវិញទៀតកាន់តែមេដែកកាន់តែធំហើយប្រព័ន្ធកាន់តែធំដូចគ្នាអញ្ចឹងអាចនិយាយថាថាពលវិស្នីមានទៅបង្កើតបានធំដូចគ្នានេះចំនួនពលបានធំបាទហើយមួយវិញទៀតថាប្រយ័ត្នរបស់វាមានឆាចំណាយទៅថាពលវិស្នីយើងប្រព័ន្ធគឺទៅប្រើប្រាស់ក្នុងជីវភាពរបស់នៅប្រចាំថ្ងៃដូចជាឲ្យប្រជាជននៅតំបន់ដាច់ស្រយាលឲ្យជាអាចផលិតថាមពលបានឆ្នាំអាចយកទៅលក់តឬក៏យកទៅធ្វើអាជីវកម្មឬក៏ធ្វើជាមុខរបរអ្វីមួយចំណាំមួយវិញទៀតផលប្រយោជន៍របស់វាមានទីទួលដែរដូចជាកាលណាយើងសិក្សាវាបានត្រឹមត្រូវយើងបានបង្កើតវាក្នុងការទីលក់ថាមពលអគ្គិសនីពេលកាលណាយើងបង្កើតវាហើយយើងបានសិក្សាវាត្រឹមត្រូវក្នុងការចាក់គ្រឹះឬក៏បង្កើតវាឡើងអញ្ចឹងនៅឲ្យវាអាចបាក់ឬក៏ធ្លាក់នៅឲ្យបង្កជាមូលដ្ឋានដល់ប្រជាជនក្នុងភូមិស្រុកជាដើមហើយមួយទៀតឧបករណ៍នេះវាទៅគិតថាវាអត់ស្អាតមានប្រាក់ថាថាបងខ្លាំងណាស់ជាងលោហៈទឹកឯណាទឹកវាកាលណាវាផលិតឡើងវាប្រើអានេះពលដូចគ្នាគឺប្រើលោហៈទឹកខ្មុកកាលណានេះពលបើបង្កើតបានជាច្រើនអគ្គិសនីឬក៏អាយពលធំដូចគ្នាប៉ុន្តែលហាត់ទឹកពេកណាវាវល់គឺធ្វើឲ្យត្រីឆ្លងកាត់ហាត់នឹងទឹកលហាត់ទឹកនឹងធ្វើអាចធ្វើឲ្យស្លាប់បានអញ្ចឹងអាចបានប៉ះពាល់នឹងប្រព័ន្ធអេកូឡូស៊ីអញ្ចឹងលក្ខណៈទឹកហ្នឹងគឺថា
មានផលល្អណាមួយវាអាចសិនប៉ះពាល់នឹងបរិស្ថានវាអាចសិនវាប្រាណវាអាចវាប្រាណវាមិនមែនជាឧបករណ៍ដែលប្រើនៅឧស្ម័នអប្រាណប្រេងប្រេងកាតឬក៏ប្រេងផ្សេងៗដើម្បីបង្កើតទៅជាចរន្តហើយវាអាចបញ្ចេញឧស្ម័នតូចទៅក្នុងបរិស្ថានឆ្នាំបាទសូមអរគុណจังได้สลายไปยังไป
ំនួនធ្វើដែលតំណាងនៅសាលាជំនួនបានយកមកបង្កើតតំណាងរបស់ខ្ញុំអញ្ចឹងពេលគណៈកម្មការរបស់ខ្ញុំមូលបាន50%ក្នុងវិនិតអញ្ចឹងខ្ញុំអាចនិយាយថាតំណាងរបស់ខ្ញុំអាចប្រហែលមូលបាន50%ក្នុងវិនិតនេះចាំទឹកទៅថាយើងដើរជាមួយនឹងទីកន់ពីរបស់ហើយហើយសោមីរុពេញទៅកោអាសនៈមិនថាអាសនៈជុំនៅពីតកាលនេះប៉ុន្តែបើយើងថាអង្គរបស់នឹងអាភ័យកម្មដែលអង្គយីគឺព្រៃកម្មអានិយមរបស់ចឹងហ៎ក៏តាមខ្ញុំគិតថាអត់តលេរបស់អង្គអាយស្មារអាសនៈជុំនេះហ្នឹងតែហ្នឹងអាចមើលឃើញអាសនៈជុំក្នុងតរៈនេះអាតម្លៃអាសនៈជុំនៅពីទីនេះអាសនៈជុំនេះបាននៃថានេះដែរនិយមរបស់តាមក្រដាស់អាចខ្ញុំគាត់ទៅលោកគ្រូសៃដើម្បីបាន50ជុំក្នុងវិទ្យានេះ50ជុំនោះគឺជាព្រឹត្តិការណ៍គឺ original របស់ភ្លើងរបស់យើងនេះបាទខ្ញុំមានសំណួរ